ដល់ម៉ោងយើងចូលធ្វើការការងារសប្តាហ៍មានអីទេការងារញ៉ាប៉ុណ្ណឹងពឹកឡើងមករៀបចំទុកដាក់បន្លែប្លុកតិចតួចនេះនោះទៅនេះសម័យគឺវាមិនអស់ចាក៏វាមិនមិនពិបាកក៏វាមិនទៅស្រួលអាការងារក៏ពេចកពុកពេចកពុកពេចកពុកចេះឈប់ចោលពីនេះតនោះចោលពីនោះតនេះព្រឹកព្រឹករំបានឈប់ចូលម៉ោង7ព្រឹកត្រឹមរៀបចំហាន់នេះហាន់នោះរៀបចំនេះចំនោះរួច9ម៉ោង10ការងារពេកពងគេថាការងារមនុស្សស្រីមេផ្ទះពេកពុកមានអីអស្ចារ្យដល់ពេលបានមកប៉ះខ្លួនឯងធ្វើការងារធ្វើម្ហូបធ្វើអីមិនដឹងតែការងារពេកពុកហ្នឹងវានឹបនៀបមួយថ្ងៃវះងាកចប់ពេលនេះតនោះចប់ពេលនោះតនេះត្រឹមបានរួចអាការងារហ្នឹងវាប្រៀបដូចជាមនុស្សស្រីយើងធ្វើការងារផ្ទះពេកពុកពេកពុកថ្ងៃវះងាកអានេះក៏ដូចគ្នាការងារវាមិនធួនមិនឌីមិនសែងមានបាទគិតមើលចូលតាំងពីម៉ោង7ព្រឹកចូលតាំងពីម៉ោង7ព្រឹកត្រឹមពេចពុកត្រឹមបានបាយព្រឹកម៉ោង9ម៉ោង10ពេលខ្លះរៀបចំទុកដាក់បេះនេះបេះនោះប្រលេះនេះប្រលេះនោះមិនទាន់រួចផងភ្ញៀវចាប់ផ្ដើមចូលបាទភ្ញៀវចាប់ផ្ដើមចូលហើយនេះវែងម្ដងតែបាយថ្ងៃបាយថ្ងៃធ្លាក់ដល់ម៉ោង2ម៉ោង3ឡើងងាកណាថាការងារហាងបាយការងារធ្វើម្ហូបស្រួលមកសាកមើលទៅដឹងវាស្រួលអាត្រង់មិនបានលើកធ្ងន់លីសែងតែប៉ុណ្្នឹងបាទរឿងហត់នឿយចង់ចូលហត់នឿយជាងការងារកសាងទៀតគិតមើលយើងចូលម៉ោង7ព្រឹកឡើងម៉ោង8កន្លះយប់មួយថ្ងៃធ្វើការងារចូល2ដល់10ម៉ោងច្រើនជាងអ្នកកសាងអ្នកកសាងធ្វើមួយថ្ងៃបាន8ម៉ោងចូលម៉ោង8ឡើង5សារៈម៉ោង1តែនេះអត់ទេតែថ្ងៃណាភ្ញៀវចូលច្រើនហើយទៅហូហែរហូតដល់ថ្ងៃនេះរៀងលឿនដែរពេកពុកឯពុកឥឡូវការងារបានរួចចប់ស្រេចបាច់ហើយទុកដាក់បន្លែគឺមានតែប៉ុណ្្នឹងការងារចប់។